បាទអនុញ្ញាតគ្រប់វាសួរប្រិយមិត្តទស្សនិកជនដែលកំពុងតែតាមដានការផ្សាយផ្ទាល់របស់ Page PNN News ជាទីគោរពទិដ្ឋភាពយន្តហោះដែលបានចុះចតនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដែលរូបភាពដែលទស្សនិកជនបានឃើញនេះគឺជាយន្តហោះដែលបានដឹកនៅវ៉ាក់សាំងចំនួន3លានដុល្លារទៀតពីប្រទេសចិនដែលកម្ពុជាបានជាទិញគឺបានដឹកមកដល់កម្ពុជានៅព្រឹកនេះហើយយើងឃើញថាចំពោះការមកដល់របស់វ៉ាក់សាំងចំនួន3លានដុល្លារបន្ថែមទៀតនេះយើងឃើញថាក៏មានឃើញអ្នកសារព័ត៌មានជាតិទាំងអន្តរជាតិគឺបានមកផ្តិតរូបភាពក៏ដូចជាយកព័ត៌មាននៅអាកាសយានដ្ឋានអន្តរជាតិនេះជាច្រើនស្ថាប័នផងដែរនៅពេលនេះយើងឃើញថាយន្តហោះដែលបានដឹកវ៉ាក់សាំងចំនួន3លានដុល្លារពីប្រទេសចិនគឺបានចុះចតមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញរបស់កម្ពុជាបានដោយសុវត្ថិភាពហើយហើយឃើញថាឥឡូវនេះគឺយន្តហោះកំពុងតែធ្វើដំណើរមកកាន់ទីតាំងដើម្បីត្រៀមទម្លាក់នៅវ៉ាក់សាំងឬដូចជាផ្ទេរវ៉ាក់សាំងចូលទៅក្នុងរថយន្តដើម្បីដឹកទៅដាក់នៅឃ្លាំងរបស់ក្រសួងសុខាភិបាលចំពោះការមកដល់របស់វ៉ាក់សាំងចំនួន3លានដុសបន្ថែមទៀតនេះយើងឃើញថាមានវត្តមានអ្នកសារព័ត៌មានជាតិនិងអន្តរជាតិគឺបានចូលមកផ្តិតរូបភាពច្រើនហើយទិដ្ឋភាពដែលបងប្អូនទស្សនិកជនបានឃើញនេះគឺជារថយន្តកុងទីន័រដែលសម្រាប់ផ្ទេរដឹកវ៉ាក់សាំងទៅកាន់ឃ្លាំងស្តុកទុករបស់ក្រសួងសុខាភិបាលហើយចំពោះវត្តមានវ៉ាក់សាំងដែលមកដល់លើព្រឹកនេះយើងឃើញថាក៏មានវត្តមានលោកជំទាវយុគសបត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលក៏លោកទៀងមានវត្តមាននៅចាំទទួលនៅទីនេះផងដែរបាទបាទឆ្លៀតឱកាសដែរយន្តហោះដែលបានដឹកវ៉ាក់សាំងគាត់កំពុងតែធ្វើដំណើរមកកាន់ទីតាំងដើម្បីផ្ទេរវ៉ាក់សាំងខ្ញុំសូមជម្រាបជូនទស្សនិកជនពីទិដ្ឋភាពនៅឡានដឹកវ៉ាក់សាំងចំនួន2គ្រឿងដែលបញ្ឈរចាំសម្រាប់ដឹកទៅដាក់នៅឃ្លាំងស្តុកទុករបស់ក្រសួងសុខាភិបាលនេះយើងឃើញថានៅលើឡាននេះមានបិទស្លាកដែលដាក់ពាក្យស្លោកថាចំណងមិត្តភាពដែកថែបកម្ពុជាចិនហើយមានរូបភាពទងជាតិរបស់កម្ពុជានិងទងជាតិរបស់ប្រទេសចិនហើយសម្រាប់វ៉ាក់សាំងចំនួន3លានដុសនៅព្រឹកនេះគឺជាវ៉ាក់សាំងប្រភេទស៊ីណូវ៉ាក់ដែលកម្ពុជាបញ្ជាទិញពីប្រទេសចិនបើយើងនិយាយអំពីវ៉ាក់សាំងនៅក្នុងប្រទេសកម្ពុជាយើងឃើញថាវ៉ាក់សាំងបង្ការជំងឺ COVID-19 គឺជាឧបករណ៍យុទ្ធសាស្ត្រមួយដែរដែលរដ្ឋាភិបាលកម្ពុជាបានប្រើប្រាស់ក្នុងការទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 នៅក្នុងប្រទេសហើយមកទល់នឹងពេលនេះយើងឃើញថាប្រជាជនកម្ពុជាច្រើនគឺបានទទួលបានការចាក់វ៉ាក់សាំងគ្រប់គ្នាហើយក្នុងនោះគឺរដ្ឋាភិបាលក៏មានផែនការចាក់ជូនប្រជាពលរដ្ឋឲ្យបានបន្ថែមទៀតផងដែរជាពិសេសគឺប្រជាពលរដ្ឋដែលគាត់មិនទាន់បានគឺរដ្ឋាភិបាលបានដាក់កម្មវិធីជាបន្តបន្ទាប់ដើម្បីទុកពេលវេលាឲ្យពួកគាត់ទៅចាក់បានគ្រប់គ្នាផងដែរបាទនេះហើយគឺជាវត្តមានរបស់លោកជំទាវយុគសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលក៏ដូចជាមន្ត្រីរបស់ក្រសួងដែលគាត់អញ្ជើញមានវត្តមាននៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញផ្ទាល់តែម្ដងដើម្បីធ្វើការទទួលវ៉ាក់សាំងដែលមកដល់ចំនួន3លានដុសនេះលោកស្រីប្រិមត្តទស្សនិកជនដែលកំពុងតែតាមដានទស្សនាការផ្សាយរបស់ Page PNN News ជាទីគោរពបាទ
្វីត្បិតតែនៅព្រឹកនេះអាកាសធាតុរៀងមេឃរៀងខ្មៅមានភ្លៀងធ្លាក់បន្តិចមែនប៉ុន្តែមិនមែនជាឧបសគ្គនៃការចុះចតរបស់យន្តហោះដែលបានដឹកនៅវ៉ាសាំងពីប្រទេសចិនមកកម្ពុជានេះទេហើយយើងឃើញថានៅពេលនេះគឺវត្តមានយន្តហោះគឺបានចុះចតដោយសុវត្ថិភាពហើយកំពុងតែធ្វើដំណើរបន្តិចម្ដងបន្តិចម្ដងតាមគន្លងនៃផ្លូវឆ្ពោះមកកាន់ទីតាំងសម្រាប់ការផ្ទេរនៅវ៉ាសាំងចូលទៅក្នុងរថយន្តផងដែរបាននេះគឺជាវត្តមានរបស់យន្តហោះដែលបានដឹកវ៉ាសាំងមកដល់ហើយនៅពីមុខយន្តហោះហ្នឹងគឺមានរថយន្តសារ៉ែនសម្រាប់នាំមុខយន្តហោះនាំផ្លូវយន្តហោះមកកាន់ទីតាំងសម្រាប់សំចតដើម្បីផ្ទេរវ៉ាសាំងផងដែរទស្សនិកជនចំពោះការមកដល់នៅវ៉ាសាំងចំនួន3លានដុសថ្មីបន្ថែមទៀតនេះគឺมันខុសពីការមកដល់នៅវ៉ាសាំងដូចសពមួយដងទេគឺមានវត្តមានរបស់អ្នកសារព័ត៌មានជាតិទាំងអន្តរជាតិគឺបានចុះមកផ្តិតយកទិដ្ឋភាពក៏ដូចជាយកព័ត៌មានជុំវិញការមកដល់របស់វ៉ាសាំងនេះហើយយើងឃើញហើយថាក្រៅពីអ្នកសារព័ត៌មានក៏មានវត្តមានរបស់លោកជំទាវយុសសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងមន្ត្រីដែលគាត់បានអមដំណើរមកជាមួយផងដែរបាទទស្សនិកជនជាទីគោរពនៅពេលនេះគឺម៉ាស៊ីនយន្តហោះត្រូវបានពន្លត់និងបានចុះចតនៅស្ងៀមជាស្ថាពរហើយហើយនៅពេលនេះគឺក្រុមការងារគាត់កំពុងតែរៀបចំតាមបែបផែនបច្ចេកទេសរបស់គាត់ដើម្បីរៀបចំផ្ទេរវ៉ាសាំងចូលមកក្នុងរថយន្តហើយយើងឃើញថាអាកាសធាតុនៅព្រឹកនេះគឺមេឃមានសទុំមានភ្លៀងបន្តិចបន្តួចគឺត្រជាក់ត្រជុំមែនទែនសម្រាប់អ្នកសារព័ត៌មានរបស់យើងតែគាត់អញ្ជើញមកផ្តិតយករូបភាពនេះគឺมันមានភាពក្តៅឯថាមិនថាវេលាស្មាននេះបើសិនជាមានកម្ដៅគឺក្តៅមែនទែនដែរគឺក្នុងចន្លោះម៉ោង11ហើយអញ្ចឹងមេឃមានសទុំអញ្ចឹងគឺងាយស្រួលដល់អ្នកសារព័ត៌មានដែរតែគាត់អាចឈរផ្តិតយករូបភាពមិនសូវក្តៅបាទទស្សនិកជនចង់បញ្ជាក់ប្រាប់ទស្សនិកជនថាវ៉ាក់សាំងដែលមកដល់នេះគឺមានចំនួន3លានដុសដែលកម្ពុជាគឺបានបញ្ជាទិញពីប្រទេសចិនThank you.
ហើយនេះគឺជាទស្សនវិជ្ជារបស់កងកម្លាំងដែលគាត់ឈរដើម្បីរក្សាសណ្ដាប់ធ្នាប់គឺរក្សាសណ្ដាប់ធ្នាប់មិនអោយអ្នកសារព័ត៌មានចូលទៅក្បែរយន្តហោះនោះទេគឺមានការកំណត់នៅព្រំដែនឈរទីតាំងឈរច្បាស់លាស់បាទគឺដើម្បីបញ្ជៀសហានិភ័យផ្សេងផ្សេងយើងបានដឹងហើយថាវ៉ាក់សាំងគឺជាឧបករណ៍មួយដែលរដ្ឋាភិបាលកម្ពុជាបានប្រើប្រាស់ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ហើយតាមការអំពាវនាវរបស់ក្រសួងសុខាភិបាលគឺអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋដែលបានចាក់ដូសទី1ហើយសូមអញ្ជើញទៅចាក់ដូសទី2ឲ្យបានគ្រប់ចំនួនដូសហើយបងប្អូនដែលមិនទាន់បានទៅចាក់ហ្នឹងគឺសូមអញ្ជើញទៅចាក់ឲ្យបានទាន់ពេលវេលាតាមទីតាំងដែលបានកំណត់របស់នឹងការជួលដំណឹងរបស់ក្រសួងសុខាភិបាលហើយជាពិសេសទៀតហ្នឹងគឺមានបងប្អូនមួយចំនួនដែលគាត់មានការរើសអើងនៅវ៉ាក់សាំងថាវ៉ាក់សាំងប្រទេសនេះបានចាក់វ៉ាក់សាំងប្រទេសនោះបានចាក់ប៉ុន្តែតាមការបញ្ជាក់របស់ក្រសួងសុខាភិបាលគ្រប់វ៉ាក់សាំងទាំងអស់ដែលកម្ពុជាទទួលមកយកមកចាក់ជូនប្រជាពលរដ្ឋសុទ្ធតែជាវ៉ាក់សាំងដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកហើយវ៉ាក់សាំងទាំងនោះក៏ត្រូវបានទទួលស្គាល់ពីប្រសិទ្ធភាពផងដែរដូចនេះអញ្ចឹងបងប្អូនសូមអញ្ជើញទៅចាក់វ៉ាក់សាំងអស់គ្នាដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19យើងឃើញថាឥឡូវនេះគឺក្រុមការងារកំពុងតែត្រួតពិនិត្យបច្ចេកទេសមួយចំនួនទៅលើយន្តហោះហើយនឹងត្រៀមដើម្បីធ្វើការទម្លាក់ផ្ទៃវ៉ាក់សាំងចូលមកក្នុងរថយន្តដើម្បីដឹកទៅស្តុកនៅក្នុងឃ្លាំងរបស់ក្រសួងសុខាភិបាលបាទស្របពេលដែរក្រុមបច្ចេកទេសកំពុងតែធ្វើការទៅលើបច្ចេកទេសរបស់យន្តហោះយើងសូមអរវាយអារម្មណ៍ទស្សនិកជនមកទស្សនពិនិត្យមើលទស្សនភាពរបស់ថ្នាក់ប្រតភូរបស់យើងឬលោកជំទាវយុសសម្បត្តិដែលគាត់មានវត្តមាននៅទីតាំងនេះផ្ទាល់ដើម្បីចាំទទួលនៅយន្តវ៉ាក់សាំងចំនួន3លានដុសដែលមកដល់នៅព្រឹកនេះហើយក្នុងនោះយើងឃើញថាក៏មានបងប្អូនអ្នកសារព័ត៌មានកំពុងតែឈររង់ចាំដើម្បីសុំការផ្ដល់កិច្ចសម្ភារពីសំណាក់លោកជំទាវផងដែរបាទឥឡូវនេះគឺរថយន្តដែលបើកទៅដឹកផ្ទះវ៉ាក់សាំងជំនាញហោះគឺគាត់បានដឹកទៅហើយគឺបានគាត់បានធ្វើដំណើរទៅហើយហើយយើងមើលរងចាំថាមើលតាការផ្ទះមកញើក្រុមការងារនឹងបង្ហាញជូនជាបន្តបន្តទៀតអូខេ
បាទទស្សនិកជនយើងឃើញថាឆ្លៀតពេលដែលក្រុមការងារបច្ចេកទេសកំពុងតែរៀបចំទម្លាក់ទេវសាំងចូលក្នុងរថយន្តយើងឃើញថាអ្នកសារព័ត៌មានជាតិអន្តរជាតិក៏គាត់តាមប្រម៉ាញ់រូបភាពផងដែរបាទគាត់តាមប្រម៉ាញ់រូបភាពដិតយករូបភាពដើម្បីផ្សព្វផ្សាយជូនទស្សនិកជនទស្សនិកជនជាទីគោរពដោយសារតែយើងឃើញថាអាកាសធាតុនៅពេលនេះมันមានភាពអំណោយផលច្រើនដល់ការផ្សាយផ្ទាល់របស់ក្រុមការងារនៅពេលនេះក្រុមការងារសូមបិទបញ្ចប់ការឡាយវិទ្យុទិដ្ឋភាពនៃការមកដល់បាក់សាំងចំនួន3លានដុល្លារនៅព្រឹកនេះត្រឹមតែប៉ុណ្ណេះហើយបើមានព្រឹត្តិការណ៍អ្វីសំខាន់សំខាន់បន្ថែមទៀតក្រុមការងារនឹងធ្វើការផ្សព្វផ្សាយជូនជាបន្តទៀតគណៈនេះខ្ញុំបាទសរដ្ឋានិងក្រុមការងារសូមអរគុណសូមគោរពលា